សួស្តីកូនសិស្សទាំងអស់គ្នាជនរួមមិសាអ្នកដែលស្ដាប់ភាសាខ្មែរបានអ្នកនិងអ្នកដែលស្វែងរកវីដេអូនេះមានប្រយោជន៍អញ្ចឹងថ្ងៃនេះវេលានេះយើងមកសិក្សាមកហាត់រៀនមេរៀននេះ17ដើម្បីហាត់ចេះអានអានភាសាខ្មែរយើងណាភាសាខ្មែរចេះប្រកបឲ្យបានល្អហើយលឿនណាកូនណាតាមេរៀនទី17ជួយជែកអ្នកញ៉ៅជើងជួយជែកអ្នកញ៉ៅជើងបាទណាជួយជែកញ៉ៅជើងឬក៏ជួយជែកផ្សំនឹងជើងណាបងណាអញ្ចឹងលើជើងខអានថាខបាទលខបងណាលើជើងងើអានថាលងងើលើជើងបអានថាបលបលើជើងពើអានថាលពើលពើលើជើងមើអានថាលមើលមើលើជើងវើអានថាលវើលវើលើជើងហអានថាលហលើជើងអអានថាលអលអបាទតែអញ្ចឹងកូនអានតែម្ដងទៅអានអាផ្សំឡើងវិញមានថាខលងអត់ទំទុះលងើពួកអើយគ្នាវាអត់ទៅជាអទេលងើបាទលបលបើលមើលលវើលលហលហល្អល្អបាទតោះម្ដងទៀតកូនណាអានឹងឲ្យច្បាស់បានប្រកបលឿនកូនណាលខលងលងើលបលបើលបើលមើលលមើលលវើលលវើលលហលហល្អល្អបាទណាអរគុណបងប្អូនបងប្អូនក៏ត្រូវតែហាត់អានដែរកូនណាបាទដើម្បីឲ្យមានចំណេះចេះប្រកបអញ្ចឹងលោកគ្រូនាំគុណប្រកបឲ្យណាលខអោលខោណើលខោខោអលខោណៅតខោបាទនេះលងើលងើលបាទមានស្រៈអើប៉ុន្តែយើងអត់ប្រើណាសញ្ញាអើអញ្ចឹងអានថាលងើលឬក៏លងើលអើលងើលតោះតលងើលក៏បានដែរលងើលអ៊ីលងាអញ្ចោលងាចលងើលអ៊ីលងាអញ្ចោលងាចបាទលងាចយល់ណាអ្នកខ្លះអានលងាចមិនមែនអានឲ្យញ៉ៃចេញចេញលងាចស្អែលហើយអញ្ចឹងលងើលអ៊ីលងាអញ្ចោលងាចលងើងងើលងើងបតមួយលងងលងើងងើងងើតអុលងងបាទលងងណាលងងមកនេះថាអត់ទាន់ចេះមកណាបាទតើរៀនទៅបានចេះដឹងលបអីលបីបអីលបីបាទលបអែលបែងងើលបែងបអីលបែងងើលបែងបាទលបែងអញ្ចឹងហ៎លពើអើលពើបើអើលពើបាទលពើផ្លែលពើតាលមើអ៊ុលមុកនឹងតលមុតលមើនឹងមើលមើមលមើនឹងមើលមើមបាទលមើនឹងមើលមើមមានសអើលមើអើលមើនឹងមើលមើមតាលវើអ៊ីលវីលវើអ៊ីលវីលវើអ៊ីលវីលវីនឹងងើលវិញលវើអ៊ីលវីងើលវិញបានជប់គ្នាមកណាលវើអ៊ីលវីវិញងើលវិញតាលហអុលហុនឹងងើលហុងអូលហោងើលហងបាទលហោអុលហោនឹងងើលហងលហោអើលហើលហើនឹងយើលហើយលហោអើលហើយើលហើយលហើយើលហើយបាទលហើយបានន័យថាម៉េចវាមានខ្យល់បក់មកណែបាទវាអត់ក្អែអូហេវាស្រួលលអអីលអីលអអីលអីបាទលអីលអអិលអិនឹងតលអិតអើអេលអេតលអត់បាទលអេនឹងតលអត់លអត់បានខ្លោយតូចតូចយូណាតូចតូចណាចូលមកហាត់អានពាក្យពីព្យាងគាត់ណា
លវើអ៊ីលវីចអេជេនិងកជេងលវើអ៊ីលវីចអេជេនិងកជេងហ្នឹងថាលវីជេងបាទលវីជេងមានជេងលវីណាខុសគ្នាពីហ្នឹងមែនទេណាលវីជេងលវើអ៊ឹលវើនិងងៅលវឹងលវើអ៊ឺលវើយ៉ោលវើយលវើអ៊ឹលវើងៅលវឹងលវើអ៊ឺលវើយ៉ោលវើយលវឹងលវើយបាទលវឹងលវើយលវើយមិនហិតថាវាវាធំឆ្ងាយណាបាទវងលវួយហ៎ទលាយយ៉ាងណាតាលហលហអាលហាអញ្ចលហាយលហលហអាលហាអញ្ចលហាយអានថាលហលហាយមកលហលហាយទឹកវាធំដែរទឹកវាធំដែរទឹកមកទៅរោដើមឈើមឃើញលហលហាយស្អទឹកទឹកលិចយ៉ាងទៅល្អអេលអេនឹងតល្អិតល្អណៅល្អមតមួយល្អអន់អអេលអេនឹងតល្អិតល្អណៅល្អមតមួយល្អអន់ល្អិតល្អអន់បាទល្អិតល្អអន់មកន័យថាវាមានច្បាស់លាស់បាទមើលហើយមើលទៀតអានហើយអានទៀតខ្លួនឯងយើងខ្លួនឯងសេដាក់កែមើលអត់សូវបានមើលអស់ហេអញ្ចឹងមានកន្លែងខុសបើអត់មានកន្លែងខុសត្រូវទាំងអស់ណាអានឹងខែល្អិតល្អអន់អត់មានឲ្យខុសហេបាទយើងមើលហើយមើលទៀតតោះលកខអោលកខោណលកខោបអាបាសអាសានិងកសាបតមួយសាលកខអោលកខោណលកខោបអាបាសអាសាកសាបតមួយសាលកខោបាសានោះណាលកខោបាសាគឺជាសិល្បៈរបស់ខ្មែរបាទដែលខ្មែរបានគេហៅថាគេហៅថាអីគាត់ណាហើយធ្វើឡើងឬក៏បង្កើតឡើងបាទបង្កើតឡើងតាមលក្ខណៈខ្មែរតោះចូលទៅហាត់អានរបស់ខ្លីៗគាត់ណាតែតាមពិតទៅត្រូវអានពាក្យខ្លីៗឡើងវិញគាត់ណាដោយមិនបង្កវិញគាត់ណាតាមមើលលងោខោនលខោនបាទលងោពុទ្ធអីអត់ដល់ណាយល្ងាចល្ងាចចាលងងល្បៃបាទល្បៃល្បែងល្ពៅល្មុតមលលលលមោមលវីលវីងលហុងលហើយល្អីល្អិតបាទល្អិតតាអានទៀតជេកលវីជេកល្វឹងល្វើយល្ហោល្ហើយល្អិតល្អអន់លខោបាសាបាទល្អណាអញ្ចឹងយើងបានហាត់អានពាក្យខ្លីខ្លីហើយតោះតែហាត់អានរបស់ម្ដងណារបស់ខ្លីខ្លីខ្លីតោះអញ្ចឹងយើងធម្មតារបស់យើងប្រកបជាមួយគ្នាគាត់ណាលោកគ្រូនឹងជួយចាប់ដើមគុណតើទឹកទៅទឹកអង្គទឹកបាទទឹកឡើងហើយឡើងលហោអាលហាអញ្ចលហាលអ៊ីលីអញ្ចលិចលោអើដើមមកដើមហោអុកលហុកងើលហុងសញ្ញាខណ្ឌហ្នឹងថាទឹកឡើងលហោលហាយលិចដើមលហុងនោះណាទឹកឡើងលហោលហាយលិចដើមលហុងតោះកົບរបស់ទី2លខអើខោណើលខោបអាបាតអាសាងកសាបតមួយសាមើយមាននៅមានឈ្មោះឈ្មោះរបបអីរបបអាលបាញ់លបាញ់
សញ្ញាខណ្ឌអានថាលខោនបាសាមានឈ្មោះល្បីល្បាញបាទលខោនបាសាមានឈ្មោះល្បីល្បាញគាត់ណាតោះបកោរបស់ចុងក្រោយគាត់ពេលល្ងាបើអីពេលដល់ពេលល្ងាអ៊ីល្ងាចូលល្ងាមកអ៊ីមីងើមីងផោអាផាណោផាបោមានបន្តអីគាត់បោអេបេះលបើអើលបើលមើអ៊ុលមុបន្តលមុតណានេះញ៉ាញ៉ាំរហោអ៊ុលហុកងៃរហងដោអាបានកោតាតបមួយណាកណោអ៊ុកណោងើក្នុងល្អអីលែងសញ្ញាខណ្ឌពេលល្ងាចមីងផានបេះលបើលមុតនឹងរហងដាក់ក្នុងល្អអីបាទចឹងយើងនឹងអានមេរៀនឡើងវិញទាំងអស់គ្នាគាត់ណាទាំងអ្នកដែលកំពុងតែមើលដូចគ្នាបាទធ្វើតែហាត់បាទនេះហើយគេហៅថារូបគាត់ណាគេអានថ្មីគាត់ខោនបាសានេះរូបស្គាល់គាត់ណាលពៅអស់ហើយលំហាត់គឺសៀអសរផ្ចង់តោះទាំងអស់គ្នាយើងហាត់អានឡើងវិញបាទមេមេទី17 7ជួយជាអ្នកផ្ញើជើងខោលងើលបោលបោលមោលបោលហោលអអញ្ចឹងវគ្គហ្នឹងគឺយើងហាត់អានយកតែម្ដងតែបើអត់ចេះយើងក៏ជិះបកបណាបកភ្នំចិត្តក៏បានបកលឺក៏បានឲ្យចេញមកយើងអានទៅមុខកើតតោះខោនលងើលងៀកលងងលអីត្បៃត្បៃបាទលបៃលបៃលបើលបើលមុខលមោមលវាលវិញលហងលវើយលហើយលហើយលអីលអិតបាទលវាចេកបាទអឺលវើងលវើយលហលហាច់អឺមិនថាម៉េចក៏អិតបាទលអិតលអន់តខានបាទសាទោះតកឡើងហោរហាច់លេចដើមរហងតខោនបាសាមានឈ្មោះល្បីល្បាញពេលពេលល្ងាចមីងផានបេះលពៅល្មុតនឹងរហងដាក់ក្នុងល្បីបាទអរគុណចឹងយើងនឹងជួបគ្នានៅវីដេអូមេរៀនក្រោយកុំភ្លេចអសាហាត់អាននឹងបាទគាត់មានរៀនផងណាបាទដើម្បីឲ្យយើងកាន់តែចេះចាំច្បាស់លាស់អរគុណច្រើន